បាទសូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានរកការផ្សាយរបស់ខ្ញុំបាទបាទវងសុរថងភិមភាសាព័ត៌មានបាទប្រមាញ់ជាដែន BMC News បាទខណៈនេះដែរខ្ញុំស្ថិតនៅលើផ្លូវបាទ60ម៉ែត្របាទបាទនៅសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញហើយក៏នឹងត្រូវនៅថ្ងៃទី8បាទខែតុលាឆ្នាំ2025ផងដែរបាទហ្នឹងហើយមានការនៃចរាចរណ៍រវាងម៉ូតូបងមុខមួយប្រុស2នាក់បាទជិះម៉ូតូបាទជិះម៉ូតូមកបុកជាមួយនឹងឡានបាទឡានមក Volvo បាទ Volvo ដែលគាត់ឆ្លងផ្លូវបណ្ដាលឲ្យពេលប្រុស2នាក់នោះបាទបាក់ជើងទាំងពីរនាក់បងប្អូនណាបាក់ជើងទាំងពីរនាក់តែម្ដងបាទបងប្អូនប្រិយមិត្តទាំងអស់គ្នាបានអឺសើលើផ្លូវ60ម៉ែត្រនេះបាទចរាចរណ៍បាទគឺរថយន្តបាទ Volvo បាទហ្នឹងហើយក៏គាត់ឆ្លងផ្លូវណាបាទដែលមានផ្លាកលេខភ្នំពេញ 2BC 0291បាទហ្នឹងហើយហើយនឹងក្មួយប្រុសទូចទូចពីរនាក់បាទលក់សណ្ដែកដីនេះបងប្អូនប្រិយមិត្តបាទមើលព្រមភាពបាទគឺបាក់ជើងទាំងពីរនាក់បងប្អូនប្រិយបាក់ជើងទាំងពីរបាត់ទៅហើយបងប្អូនបាទបាក់ជើងទាំងពីរនាក់បាត់ទៅហើយបានបងស្រីហើយនិងបងសន្តិសុខអីហ្នឹងគាត់ពងជួយអន្តរាគមន៍គាត់ជួយនេះណាហើយខ្ញុំក៏បានតាក់ទងទៅឡានពេទ្យដែរបងប្អូនណាបាទខ្ញុំតាក់ទងទៅឡានពេទ្យរួចហើយឡានពេទ្យកំពុងចេញមកហើយបងប្អូនប្រិយមិត្តបាទចេញពីច្បារអំពៅមកហើយបាទបាទម៉ូតូបងប្រុសហ្នឹងគឺអាសង់សូន្យម៉ានណាបង20 21 20 020បងប្អូនប្រិយមិត្តណាបាទដែលមានផ្លាកលេខភ្នំពេញបាទមួយ IU 4377បងប្អូនប្រិយមិត្តបាទនេះបងប្រុសពីរនាក់បាក់ជើងទាំងពីរបាទហើយបាទបាក់ជើងទាំងពីរនាក់តែម្ដងបាទបាក់ជើងទាំងពីរនាក់តែម្ដងបងប្អូនប្រិយមិត្តណាបាទបាក់ជើងទាំងពីរនាក់តែម្ដង មិនទៅទៅទៅឡាយនោះហើយបងប្អូនយើងព័ត៌មាន3 4 3រឿងដែរនេះគឺថ្ងៃរវាងឡាននេះនឹងមកទឹករបៀបស្វ័យស្វ័យត្រង់ពីនោះ បាទហ្នឹងហើយបើបាទហ្នឹងហើយកំពុងតែជួយចាប់កំពុងតែចាំឡានពេទ្យណាបងប្អូនបាទឡានគាត់បើកចេញពីក្នុងការិយាល័យបារីមកអញ្ចឹងណាបាទគាត់ឆ្លងមកគេឈប់គ្រប់គ្នាដែរហើយបងប្អូនប្រិយមិត្តណាបាទប៉ុន្តែអូនមកគាត់វាំងអើក៏មកបាំងជាមួយឡានគាត់តែម្ដងបងប្អូនប្រិយមិត្តបាទមកបាំងជាមួយឡានគាត់បានតែម្ដងឥឡូវបានបណ្ដាលឲ្យបាក់ជើងទាំងពីរនាក់បាទបណ្ដាលឲ្យបាក់ជើងទាំងពីរនាក់តែម្ដងបងប្អូនប្រិយមិត្តលក្ខណៈនេះដែរបាទខ្ញុំលក្ខណៈនេះដែរបាទខ្ញុំបាទវងសរថាអង្គភាពសារព័ត៌មានបាទប្រមាញ់ជាដែន BMC News បាទគឺសូមបញ្ចប់ការ live សិនបងប្អូនប្រិយមិត្តណាការផ្សាយសិនបើសិនមានករណីផ្សេងទៀតខ្ញុំនឹង update ជូនបាទអរគុណច្រើនជម្រាបលា។